សួស្ដីកុំប្រិយមិត្តទាំងអស់គ្នាមកកាន់ Channel Amary CL លើទៅអបសកុនកញ្ញាខូចចិត្តរហូតដេកលឺឆាឲ្យអ្នកគ្រប់ត្រួតក្រាញនបបញ្ញរិទ្ធចាច់ប្លុកមិនឲ្យគេរើបាត់ណាស់នៅរាត្រីថ្ងៃទី19ខែមិថុនាឆ្នាំ2023ម្សិលមិញនេះនៅលើបណ្ដាញសង្គមបានផ្ទុះការចាប់អារម្មណ៍ចែករំលែកប្រងព្រៀងពីមហាជនអ្នកគ្រប់ត្រួតលើវិស័យចម្រៀងជាពិសេសអ្នកតាមដានកម្មវិធី The Voice Cambodia រដូវកាលទី3វគ្គប្រឡង Audition សប្ដាទី3ជាមួយនឹងការបង្ហាញសមត្ថភាពរបស់ប៉ៃខណារី សិង្ជិតកូរ៉េឈ្មោះ Ho In Fang ដែលឆក់បានការសរសើរខ្លាំងខ្លាំងចំពោះសមត្ថភាពនៃការបកប្រែចម្រៀងរបស់នាងតែអ្វីដែលកាន់តែពិសេសនោះនៅវគ្គប្រឡង Audition សัปดาห์ទី3ដែលបានប្រព្រឹត្តទៅកាលពីថ្ងៃទី18ខែមិថុនាកន្លងទៅបានធ្វើឲ្យអ្នកចូលចិត្តវិស័យចម្រៀងមានការចាប់អារម្មណ៍ជាខ្លាំងបន្ទាប់ពីបានឃើញវត្តមានរបស់ប៉ៃខានារីដែលជាជំនឿចិត្តកូរ៉េម្នាក់នេះបានចូលរួមប្រឡងជាមួយនឹងចម្រៀងជាភាសាអង់គ្លេស When We Were Young បានយ៉ាងពីរោះធ្វើឲ្យមហាជនមាន ការពេញចិត្តជាខ្លាំងថែមទាំងបានធ្វើឲ្យគណៈកម្មការទាំង4ទប់ចិត្តមិនកោះប៊ីតុងបងវាយកៅអីមកគ្រប់នាងមិនបានលើសពីនេះទៅទៀតដោយហេតុតែពេញចិត្តនៅសម្បត្តិភាពរបស់ប៉ៃខានារីជាជនជាតិកូរ៉េរូបនេះខ្លាំងពេកបានធ្វើឲ្យគណៈកម្មការលោកនឹកបៃរ៉ែនដល់ឋានជិច្ចប៊ីតុងប្លុកទៅកាន់គណៈកម្មការអបសុគុនកញ្ញាដែលបានធ្វើឲ្យរូបនាងមិនអាចធ្វើការបញ្ចេញមតិក្នុងការដណ្ដើមយកហូអ៊ីនវាងធ្វើជាកូនក្រមរបស់ខ្លួនបានជាហេតុនេះធ្វើឲ្យអ្នកនាងអបសុគុនកញ្ញាខខូចចិត្តខ្លាំង នននលឺឆាកស្ដាយសមត្ថភាពរបស់ប ائ កភិបជនជាតិកូរ៉េរូបនេះផងដែរយ៉ាងណាមិញមិនត្រឹមតែគណៈកម្មការអបសុគនកញ្ញាទេដែលបានខោចចិត្តស្ដាយប៉ុន្តែងាកទៅមើលលោកនបបញ្រិតវិញខំជិច្បិតង់ប្លុកទៅកាន់គណៈកម្មការអបសុគនកញ្ញាដើមបីងៀសរូលក្នុងការដណ្ដើមយកបែកខានេរីរូបនេះធ្វើជាកូនក្រមប៉ុន្តែចុងក្រោយលោកនបបញ្រិតបានត្រឹមតែខោចចិត្តព្រោះកញ្ញាហូអ៊ីនផាងបើជាជ្រើសរើសយកអ្នកនាងពេជ្រសភីធ្វើជាគ្រូបង្រឹករបស់នាងទៅវិញយ៉ាងណាមិញជាមួយនឹងទឹកដមសម្លេងពីរ៉ូ នេះកញ្ញាហូអ៊ីនផាងកំពុងត្រូវបានអ្នកលេងបណ្ដាញសង្គមធ្វើការផ្សាយសាសាយនៅសមត្ថភាពរបស់នាងមិនដាច់ពីម៉ាត់បែបនេះថាពេលស្ដាប់ផ្ទាល់សំឡេងគាត់ខ្លាំងណាស់ស្ដាប់ឡើងព្រឺសម្បល់លើកទី1ហើយដែលខ្ញុំខើញជនជាតិកូរ៉េមកប្រឡងចំរៀងទៅវយកម្ពុជាសំឡេងគាត់ល្អណាស់